នេះគឺជាកូនស្រីសេដ្ឋីហុងកុងម្ចាស់សន្តាគារយីហោ Roxwood ដែលកំពុងកាន់ជំនួញតពីឪពុករកស៊ីនៅ19ប្រទេសតែពេលដែលគេនិយាយអំពីសំណង់អគារទំនើបគេមិនដែលរំលងទេនៅអគារខ្ពស់សន្លឹមឈរបង្អួតរៀងចំកណ្ដាលបេះដូងនៃរាជធានីភ្នំពេញគឺសន្តាគារផ្កាយ5 Roxwood Hotel ដែលជាសាខាសន្តាគារមួយរបស់ហុងកុងកំពុងប្រតិបត្តិការនៅកម្ពុជាក្រោមក្រុមហ៊ុនបុត្រសម្ព័ន្ធខ្មែរដ៏មានកិត្យានុភាពគឺវឌ្ឍនៈក្រុមនេះពេលបច្ចុប្បន្នយីហោសន្តាគារដ៏ប្រណិតនិងល្បីល្បាញ Roxwood Hotel Group ដែលកំពុងរកស៊ីនៅ19ប្រទេសកំពុងគ្រប់គ្រងដោយ CEO ស្ត្រីវ័យ43ឆ្នាំគឺអ្នកនាង Sonny Cheng ដែលជាកូនស្រីសេដ្ឋីហុងកុងដ៏ល្បីឈ្មោះគឺលោក Henry Cheng អ្នកនាង Sonny Cheng កើតនៅឆ្នាំ1980គឺជាកូនទី2របស់លោក Henry Cheng មហាស្ថិប្រលានអភិវឌ្ឍអចលនទ្រព្យនៅហុងកុងហើយអ្នកនាង Cheng បានទទួលការអប់រំពីសាលានៅហុងកុងនិងសាកលវិទ្យាល័យដ៏ល្បីនៅអាមេរិកគឺ Harvard ដោយអ្នកនាងបានទទួលបរិញ្ញាបត្រផ្នែកសិល្បៈទាក់ទងនឹងគណិតវិទ្យាប្រើប្រាស់ក្នុងសិល្បៈនិងសេដ្ឋកិច្ចនៅក្នុងឆ្នាំ2008អ្នកនាង Sonny Cheng ក៏បានឡើងការតំណែងជា CEO ដើម្បីជួយគ្រប់គ្រងជំនួយរបស់ឪពុកគឺ Roxwood Hotel Group ដែលជាបណ្ដុំអាជីវកម្មសន្តាគារប្រមាណ40សាខាកំពុងប្រតិបត្តិការនៅប្រមាណ19ប្រទេសទាំងនៅតំបន់ទ្វីបអាមេរិកអាស៊ីអឺរ៉ុបនិងមជ្ឈមបូព៌ាលើពីនេះអ្នកនាង Sonny Cheng ក៏ជាអនុប្រធានមិនប្រតិបត្តិនៃក្រុមហ៊ុន Chow Tai Fox Jewelry Group ដែលជាក្រុមហ៊ុនចាស់វស្សាលើគ្រឿងអលង្ការមាសនិងផ្លាទីនដែលបានរកស៊ីជាង80ឆ្នាំនៅហុងកុងតាំងពីជំនាន់ជីតាមហាស្ថីគឺលោក Cheng Yu Tang ក្នុងឆ្នាំ2018អ្នកនាង Sonny Cheng ត្រូវបានជាប់ឈ្មោះជាស្ត្រីឆ្នាំរបស់ទស្សនវដ្តី Fortune 40 Under 40និងជាប់ជាស្ត្រីជំនួញដ៏មានឥទ្ធិពលទាំង50រូបនៅអាស៊ីក្នុងឆ្នាំ2016យ៉ាងណាមិញចំពោះជីវិតឯកជនអ្នកនាង Sonny Cheng បានរៀបការរួចហើយនឹងមានកូនចំនួន4នាក់ចម្ពោះមេរៀនដឹកនាំនិងគន្លឹះក្នុងការគ្រប់គ្រងសន្តាគារដែលឪពុកសេដ្ឋីរបស់អ្នកនាងធ្លាប់បានបង្រៀនគឺការវិនិយោគលើមនុស្សឲ្យត្រឹមត្រូវដោយឪពុកអ្នកនាងបានបង្រៀនយ៉ាងដូចនេះថាទោះបីជាការរៀបចំស្អាតនិងមានប្រណិតភាពយ៉ាងណាក៏ដោយការផ្សព្វផ្សាយខ្លាំងឬមានយុទ្ធសាស្ត្រទីផ្សារល្អប៉ុណ្ណាក៏ដោយប្រសិនបើគ្មានមនុស្សដែលត្រឹមត្រូវសម្រាប់ធ្វើការជាមួយកូនទេនោះកូននឹងមិនអាចសម្រេចភាពជោគជ័យដោយរឹងមាំនោះឡើយ